ណងមានសកម្មភាពយើងទេសកកម្មរបស់យើងមានអញ្ចឹងខ្ញុំកណាចាក់គូខ្សែរបស់ខ្ញុំកណានេះចង់ឲ្យព្រៃនេះវានៅរួយមកពលឆ្នាំណាណាហើយដោយសារតំបន់នេះវាមានសក្តានុពលគឺខ្ញុំមើលឃើញតំបន់សក្តានុពលហើយយើងចង់ឲ្យប្រជាជនចង់ឃើញប្រជាជននៅជាមួយព្រៃឈើនេះមកពលឆ្នាំដូចគ្នាអរជាជននេះសកលថារបស់របស់ពួកគាត់កណាយើងមានខំការពីមកហើយខ្ញុំកណាថ្មធ្វើនេះ2000មកដល់2008ដល់សង់សត្វសាស្ត្រកណាសង់សត្វសាស្ត្រខ្ញុំអត់មានណាជួយទេនៅសង់94អង្គចេញមកធ្វើការខ្លៃនេះដល់2008មកដល់ប៉ុណ្ណឹងយើងមានគណៈកម្មការមានអនុគណៈកម្មការយើងមានប្រសងហើយយើងមានកម្លាំងទាហានកម្លាំងប៉ូលីសដែលយើងយកមកកណាអ្នកសុំពីទៅសុំពីទាហាន 20K ទៅសុំពីទាហាន 20K មកជួយយើងសូមមកយើងបានជាការបានជោគជ័យហើយដល់ឡាមានផ្ទៃដីខ្ញុំ10ណែខ្ញុំផ្ទៃដីមាន 18,261 ហិកតានេះចាប់ពី